ពុទ្ធបរិស័ទនិងបងប្អូនរួមជាតិជាទីមេត្រីលំដាប់តទៅនេះសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាដែលសម្ដែងដោយព្រះភិក្ខុពុទ្ធង្គលវង្សសុភ័ស្សជាមួយនឹងយើងខ្ញុំដូចតទៅបន្ទាប់អំពីញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាធ្វើបទនមស្ការចំពោះគុណព្រះរតនត្រ័យសមាទានសិលរួចមកនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តដើម្បីជាជ័យមង្គលសិរីសួស្តីជូនចំពោះលោកអ្នកសម័យដើមទានប្រធានបុណ្យព្រមទាំងញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលជាភ្ញៀវកតញ្ញូរួចមកឈានចូលដល់កម្មវិធីជាបន្ទាប់គឺនិមន្តព្រះសង្ឃដើម្បីសម្ដែងនៅព្រះធម៌ទេសនាហើយញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាក៏បានឱកាសពេលវេលាដើម្បីនឹងស្ដាប់នៅព្រះធម៌ក្នុងខណៈនេះផងដែរចម្រើនពរមុននឹងសម្ដែងព្រះធម៌ក្នុងឱកាសពេលនេះសូមធ្វើការខន្តីអភ័យទោសអំពីសំណាក់ព្រះករុណាព្រះសង្ឃគ្រប់ព្រះអង្គលោកអ្នកពុទ្ធបរិស័ទទាំងអស់គ្នាក្រែងលោកខ្ញុំព្រះករុណាអាត្មាភាពបានសម្ដែងព្រះធម៌ទៅហើយមានលើសលួសខុសខាតបាត់បាត់ព្រះបាលីឬសេចក្តីអធិប្បាយត្រង់កន្លែងណាមួយពុំស្របទៅនឹងអធិស្ស្រ័យទឹកប្រតីទឹកចិត្តរបស់ព្រះករុណាគ្រប់ព្រះអង្គពុទ្ធបរិស័ទទាំងអស់គ្នាក៏សូមមេត្តាខន្តីអភ័យទោសចម្រើនពរក្នុងឱកាសពេលនេះគឺជាពិធីបុណ្យកតញ្ញូកតវេទីហើយនឹងបុណ្យតក្កិណានុបទានដែលកូនចៅប្រុសស្រីទាំងអស់គ្នាបានមូលមតិគ្នាជាឯកច្ឆន្ទប្រារព្ធធ្វើជាពិធីបុណ្យនេះឡើងដើម្បីជូនចំពោះលោកឧបាសកឈូកហួតដែលត្រូវជាឪពុកឧបាសិកាលឹមធឿនត្រូវជាម្ដាយហើយនឹងជាតក្កិណានុបទានឧទ្ទិសកុសលផលទានជូនដល់ពពួកបេតជនមានមេត្តាបិតាជីដូនជីតាញាតិកាទាំង7សណ្ដានញាតិនៅក្នុងវិលវត្តសង្សារពពួកសពសត្វទាំងអស់ក៏សូមឧទ្ទិសចំណែកបុណ្យកុសលផលទានដែលកើតអំពីទឹកចិត្តកតញ្ញូកតវេទីកើតអំពីទឹកចិត្តសទ្ធាជ្រះថ្លារបស់បងប្អូនកូនចៅទាំងអស់គ្នាដែលបានប្រារព្ធធ្វើនៅក្នុងថ្ងៃនេះហើយនឹងព្រឹកថ្ងៃស្អែកចម្រើនពរពិធីបុណ្យរបស់យើងគឺប្រារព្ធធ្វើនៅគេហដ្ឋានរបស់លោកឧបាសកឈូកហួតឧបាសិកាលឹមធឿនដែលស្ថិតនៅភូមិស្រមោឃុំព្រៃភ្នៅស្រុកពារាំងខេត្តព្រៃវែងចម្រើនពរអស់លោកលោកស្រីដែលបានរៀបរាប់ឈ្មោះមកនេះគឺជាលោកអ្នកសពបរោះដែលមានចិត្តបុណ្យជាកូនចៅដែលមានធម៌កតញ្ញូកតវេទីចំពោះលោកឪពុកអ្នកម្ដាយដែលជាព្រះរស់ជាព្រះព្រមជាព្រះអរហន្តរបស់ខ្លួនបានផ្ដល់កំណើតឲ្យកូនប្រុសស្រីហើយបានចិញ្ចឹមបីបាច់ថែរក្សាតាំងពីនៅក្នុងផ្ទៃរហូតប្រសូតចាកផ្ទៃមក
ក៏ចិញ្ចឹមបីបាច់ថែរក្សាសង្គ្រោះបុត្រធីតាប្រុសស្រីទៅតាមតួនាទីទៅតាមសង្កហធម៌របស់ឪពុកម្ដាយដែលត្រូវសង្គ្រោះដល់កូនប្រុសស្រីមានព្រមវិហារធម៌ទាំង4គ្របដណ្ដប់ដល់កូនប្រុសស្រីទាំងអស់ស្មើគ្នាអស់លោកគឺជាបុព្វការីបុគ្គលជាបុព្វការីជនជាអ្នកដែលបានធ្វើសេចក្តីល្អដល់កូនប្រុសស្រីមុនហើយកូនប្រុសស្រីទាំងអស់គ្នាដែលបានទទួលនៅគុណោបការៈគុណដ៏ធំធេងដ៏ជ្រាលជ្រៅអំពីសំណាក់មាតាបិតាហើយបានបំពេញតួនាទីរបស់ខ្លួនជាកូនកតញ្ញូសង្គ្រោះតបស្នងសងគុណមាតាបិតាវិញទៅដោយសង្កហធម៌ទាំង5យ៉ាងទៅតាមគន្លងធម៌ដែលមានចែងនៅក្នុងព្រះពុទ្ធសាសនាប៉ុណ្្នឹងហើយក៏នៅមិនអស់ចិត្តថ្ងៃនេះបានមូលមតិគ្នាជាឯកច្ឆន្ទប្រារព្ធធ្វើជាបុណ្យកតញ្ញូកតវេទីបុណ្យតក្ខិណានុពទានមួយចំណែកលើកជូនចំពោះលោកឪពុកអ្នកម្ដាយដើម្បីជាកិច្ចតបស្នងសងគុណចំពោះលោកឪពុកអ្នកម្ដាយសូមឲ្យលោកឪពុកអ្នកម្ដាយទទួលត្រេកអរទទួលអនុមោទនានៅបុណ្យកុសលរបស់កូនអភ័យទោសដល់កូនប្រុសស្រីដែលមានកំហុសខុសឆ្គងដោយប្រការណាមួយដោយកាយក្តីដោយវាចាក្តីដោយចិត្តក្តីតាំងពីនៅតូចរហូតមកទល់ពេលនេះហើយមួយចំណែកទៀតបុណ្យកុសលទាំងអស់ក៏ជាតក្ខិណានុពទានឧទ្ទិសទៅដល់ពពួកញាតិឧទ្ទិសទៅដល់ពពួកសពសត្វទាំងអស់នៅក្នុងវាលវត្តដ៏សង្សារនេះផងចម្រើនពរបានអរាធនានិមន្តព្រះករុណាព្រះសង្ឃមកចម្រើនព្រះបរិត្តអញ្ជើញញាតិញោមពុទ្ធបរិស័ទញាតិមិត្តជិតឆ្ងាយមកចូលរួមអបអរសាទររួមអនុមោទនាត្រេកអរនៅក្នុងពិធីបុណ្យនេះផងដែរចម្រើនពរណាចាត់ទុកថាជាការងារមួយដ៏កម្រជាការងារមួយដ៏មានតម្លៃកាត់ថ្លៃមិនបានសម្រាប់លោកអ្នកជាពុទ្ធបរិស័ទទាំងអស់គ្នានៅក្នុងពេលនេះឥឡូវយើងបានឱកាសពេលវេលាដើម្បីនឹងស្ដាប់ព្រះធម៌ចម្រើនពរណាគឺអាត្មាភាពសុំសម្ដែងជាធម្មទានជូនពុទ្ធបរិស័ទទាំងអស់គ្នាហើយបានជាប្រយោជន៍ដល់ព្រះករុណាព្រះសង្ឃគ្រប់ព្រះអង្គពុទ្ធបរិស័ទដែលបានតាមដានស្ដាប់ព្រះធម៌តាមរលកធាតុអាកាសវត្ថុផងបានទទួលយកខ្សែអាត់សំឡេងព្រះធម៌យកទៅស្ដាប់ផងបានជាធម្មទានរួមអនុមោទនារួមត្រេកអរនៅក្នុងបុណ្យកុសលរបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាណាចម្រើនពរដែលបានធ្វើជាបុណ្យកុសលក្នុងពេលនេះចាត់ថាជាបុណ្យកុសលមួយដ៏ថ្លៃថ្លាជាអរិយទ្រព្យជាប់នៅក្នុងដួងចិត្តដួងវិញ្ញាណរបស់យើងជាទីពឹងទីរលឹកដ៏ប្រសើរទាំងនៅក្នុងបច្ចុប្បន្នជាតិក៏ដូចជាតទៅថ្ងៃអនាគតជាតិជាតិបន្តទៅដែលយើងទាំងអស់គ្នាត្រូវត្រាច់រងគាត់ឆ្លងកាត់ភពតូចនិងភពធំឆ្លងកាត់វាលវត្តសង្សារកើតចាស់ឈឺស្លាប់សារចុះសារឡើងដែលបន្តដល់ព្រះនិព្វាននៅឡើយគឺត្រូវទីពឹងទៅលើស្បៀងគឺបុណ្យកុសលនឹងឯងចម្រើនពរសូមអនុមោទនា
ខ្ញុំព្រះករុណាសូមអ្នកមស្ការលំអត់លំអោនកាយវាចាចិត្តក្រាបថ្វាយបង្គំរំលឹកនឹកគុណដល់អង្គសម្តេចព្រះអរហន្តមុនីសម្មាសម្ពុទ្ធព្រះអង្គនោះព្រមទាំងព្រះធម៌និងព្រះសង្ឃសាវករបស់ព្រះអង្គដោយសេចក្តីគោរពបន្ទាប់អំពីបទអ្នកមស្ការចំពោះគុណបុណ្យព្រះរតនត្រ័យគុណកែវទាំង3គឺព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដោយសេចក្តីសង្ខេបបែបខ្លីនេះទៅខ្ញុំព្រះករុណាអាត្មាភាពសូមឱកាសដើម្បីលើកយកនៅព្រះធម៌មកសម្ដែងទូលប្រគេនព្រះករុណាព្រះសង្ឃគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាជាពិសេសគឺលោកអ្នកសម័យដើមទៀនប្រធានបុណ្យដែលមានឈ្មោះមាននាមនៅក្នុងក្រដាស់កម្មវិធីបុណ្យនេះជាកូនចៅដែលមានធัวកតញ្ញូកតវេទីចំពោះលោកឪពុកអ្នកម្ដាយញាតិញោមពុទ្ធបរិស័ទជ្រាបទេព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងថាបុគ្គលដែលរកបានដោយកម្រនៅក្នុងលោកនេះមាន2ពួកណាចម្រើនពរទី1គឺបុព្វការីបុគ្គលទី2គឺកតញ្ញូកតវេទីបុគ្គលបុគ្គលទាំង2ពួកនេះគឺជាបុគ្គលដែលរកបានដោយកម្រមហាសែនក្រនៅលើពិភពផែនដីយើងនេះដូចម្ដេចទៅដែលហៅថាបុព្វការីបុគ្គលបុព្វការីជនបុព្វការីបុគ្គលឬបុព្វការីជនគឺជាបុគ្គលដែលបានធ្វើសេចក្តីល្អដល់អ្នកដទៃមុនធ្វើដោយចិត្តបរិសុទ្ធធ្វើដោយសុទ្ធចិត្តប្រកបដោយព្រហ្មវិហារធម៌ប្រកបដោយសង្គហធម៌ធ្វើនឹងធ្វើអត់មានគិតចង់បានផលកម្រៃចង់បានកិច្ចតបស្នងសងគុណពីអ្នកដទៃទេគឺធ្វើដោយសេចក្តីអនុគ្រោះពិតតែម្ដងបុគ្គលនេះគឺរកបានដោយក្រជាទីបំផុតនៅក្នុងពិភពលោកយើងនេះមួយទៀតគឺកតញ្ញូកតវេទីបុគ្គលដែលបានទទួលនៅគុណឧបការៈពីអ្នកណាមួយហើយរលឹកឃើញនៅឧបការៈគុណនោះដឹងនៅសេចក្តីល្អរបស់គេហើយបានធ្វើតបវិញដោយចិត្តបរិសុទ្ធដោយចិត្តសទ្ធាជ្រះថ្លានិងចាត់ថាជាបុគ្គលដែលរកបានដោយកម្រនៅក្នុងលោកញាតិញោមពុទ្ធបរិស័ទបានស្ដាប់បងប្រុសដែលជាតំណាងឲ្យកូនចៅប្រុសស្រីបានធ្វើជាសន្ទរកថាប្រកបដោយអត្ថន័យប្រកបដោយខ្លឹមសារយ៉ាងជ្រាលជ្រៅពីរោះក្បោះក្បាយលើកយកនៅព្រះពុទ្ធដីកាព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសម្ដែងនៅក្នុងសង្គាលកសោតបិដកខ្មែរយើងលេខ19សម្ដែងអំពីតួនាទីរបស់កូនប្រុសស្រីសម្ដែងអំពីតួនាទីរបស់មាតាបិតាចម្រើនពរកូនចៅប្រុសស្រីទាំងអស់គ្នាបានបំពេញតួនាទីរបស់ខ្លួនជាកូនកតញ្ញូចិញ្ចឹមបីបាច់ថែរក្សាបាយទឹកនំចំណីទឹកក្តៅទឹកត្រជាក់ចំពោះមាតាបិតាជាកិច្ចតបស្នងសងគុណជាកិច្ចបូជាគុណចំពោះមាតាបិតាហើយដើម្បីឲ្យស័កសមជាកូនប្រុសកូនស្រីជាអនុជាតបុត្រឬក៏ជាអតិជាតបុត្រចម្រើនពរដើម្បីឲ្យមាតាបិតានឹងបានទទួលនៅកិច្ចតបស្នងបានអញ្ជើញទៅវត្ត
ទៅសមាទានសិលទៅស្ដាប់ព្រះធម៌សម្រាប់ពីកិច្ចការងារគ្រប់សពទាំងអស់ពីព្រោះថាមួយជីវិតរបស់មាតាបិតាបានបូជាបានធ្វើពលិកម្មចំពោះកូនប្រុសស្រីឥឡូវនេះមាតាបិតាបានឈានចូលដល់វ័យចុងក្រោយវ័យទី3ហើយពាក្យនឹងទៅដល់មាត់មច្ចុរាជហើយអញ្ចឹងទីពឹងរបស់ឪពុកម្ដាយมันមានអ្វីក្រៅអំពីទានសិលភាវនានឹងទេអញ្ចឹងទៅក៏បង្កលក្ខណៈបង្កភាពងាយស្រួលដល់ឪពុកម្ដាយឲ្យបានបំពេញនៅបុណ្យកុសលបំពេញនៅអរិយទ្រព្យដើម្បីជាទីពឹងទីរលឹកសម្រាប់ខ្លួនគាត់នៅក្នុងវាលវត្តដ៏សង្សារនេះផងពីព្រោះកិច្ចការដែលកូនប្រុសស្រីតបស្នងសងគុណបំរើព្រឹកល្ងាចទៅដោយបច្ច័យ4នឹងបានត្រឹមតែបច្ចុប្បន្ននឹងប៉ុណ្្នឹងឯងនៅពេលដែលឪពុកម្ដាយលាចាកលោកនេះទៅបច្ច័យ4ទ្រព្យសម្បត្តិលុយកាក់មាសប្រាក់ទាំងអស់នឹងมันអាចជាអរិយទ្រព្យมันអាចជាទីពឹងរបស់មាតាបិតាទៅក្នុងបរលោកបានឡើយកូនប្រុសស្រីมันអាចហាមឃាត់មាតាបិតាมันអាចជួយការពារមាតាបិតាมันឲ្យធ្លាក់ចុះទៅកាន់អបាយភូមិបានទេណាពុទ្ធបរិស័ទទាំងឡាយពីព្រោះសត្វលោកធ្វើកម្មអ្វីណានីមួយហើយគឺជាកម្មរបស់ខ្លួនឯងបុគ្គលណាធ្វើបុគ្គលនោះជាអ្នកទទួលអញ្ចឹងហើយបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងប្រារព្ធចំពោះអនន្តៈសិទ្ធិនៅក្នុងគម្ពីរធម្មបទហើយនៅក្នុងគម្ពីរសតន្តបិដកខត្តកនិកាយធម្មបទគាថាបិដកលេខ52ហ្នឹងក៏មានសម្ដែងព្រះគាថានឹងដែរថាពតតាមត្ថិឋានមត្ថិអិតិពាលោវិហញ្ញតិអត្តាហេអត្តណោណថេកោតោពតតាកោតោឋានំបានសេចក្តីថាបុគ្គលពាលងងខ្លៅអັບអិតប្រាជ្ញាតែងតែកន្ទក់កន្ទិញតែងតែសោយសោកថាបុត្រទាំងឡាយរបស់អាត្មាអញមានទ្រព្យសម្បត្តិទាំងឡាយរបស់អាត្មាអញមានតាមពិតទៅនោះសូម្បីតែខ្លួនក៏មិនមែនជារបស់ខ្លួនឯងផងថាតើមានទ្រព្យសម្បត្តិមកពីណាមានកូនប្រុសស្រីមកពីណាកូនប្រុសស្រីមានដូចជាគ្មានទ្រព្យសម្បត្តិមានដូចជាមិនមានពីព្រោះអីពីព្រោះទាំងកូនប្រុសស្រីទាំងទ្រព្យសម្បត្តិនឹងមិនអាចហាមឃាត់មិនអាចការពាររារាំងមាតាបិតានោះឯងមិនឲ្យធ្លាក់ចុះទៅកាន់អបាយភូមិបានទេព្រោះហេតុនឹងហើយបានជាព្រះសម្មាសម្ពុទ្ធសម្ដែងថាទ្រព្យសម្បត្តិមានដូចតែអត់អញ្ចឹងញាតិញោមបានអីជាទីពឹងពីព្រោះថាទ្រព្យសម្បត្តិទាំងទ្រព្យមានវិញ្ញាណទាំងទ្រព្យអត់វិញ្ញាណនឹងមិនអាចការពារយើងកុំឲ្យធ្លាក់ចុះទៅកាន់អបាយភូមិបានទេឯកូនប្រុសស្រីក៏អញ្ចឹងកូនប្រុសស្រីនៅរស់រានមានជីវិតលោកអ្នកបំរើឪពុកម្ដាយព្រឹកល្ងាចទឹកក្តៅទឹកត្រជាក់បាយទឹកនំចំណីត្រីសាច់ផ្លែឈើអីហ្នឹងមាតាបិតាត្រូវការពិសាយើងអាចជូនគាត់ពិសាគាត់ចុកខ្នងចុកចង្កេះទៅអាចគក់ច្របាច់ជូនគាត់បានប៉ុន្តែมันអាចការពារมันអាចជាទីពឹងរបស់ឪពុកម្ដាយហ្នឹងថាកុំឲ្យធ្លាក់ចុះទៅកាន់អបាយភូមិបានទេទោះបីកូនចៅគេប្រកបដោយធម៌កតញ្ញូយ៉ាងណាក៏ដោយបំរើ
ទឹកក្តៅទឹកត្រជាបំរើបច្ច័យ4នឹងគ្រប់គ្រាន់បរិបូរយ៉ាងណាក៏ដោយក៏ការបំរើការឧបត្ថម្ភទាំងអស់នោះមិនអាចការពាររារាំងអបាយភូមិរបស់មាតាបិតាបានទេអញ្ចឹងហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីអរិយទ្រព្យដែលជាទ្រព្យដ៏ប្រសើររបស់សត្វលោកមានសទ្ធាឋានៈណាទ្រព្យគឺសទ្ធាសីលៈឋានៈទ្រព្យគឺសីលជាដើមដែលជាអរិយទ្រព្យដ៏ប្រសើររបស់សត្វលោកហើយមិនមែនតែជាអរិយទ្រព្យរបស់មាតាបិតាទេកូនចៅប្រុសស្រីលោកយាយលោកតាពុទ្ធបរិស័ទទាំងអស់គ្នាខ្ញុំព្រះករុណាអាត្មាភាពព្រះករុណាប្រសងគ្រប់ព្រះអង្គនឹងក៏ត្រូវការទីពឹងទៅលើអរិយទ្រព្យនឹងដែរมันអាចទីពឹងទៅលើបច្ច័យ4มันអាចទីពឹងទៅលើសទ្ធិវិហារកៈมันអាចទីពឹងទៅលើកុដិសាលាព្រះវិហារចេតិយនឹងបានទេសម្ភារៈបច្ច័យ4គ្រាន់តែដើម្បីបរិភោគចាយវាយប្រើប្រាស់ក្នុងពេលបច្ចុប្បន្នប៉ុណ្្នឹងឯងប៉ុន្តែកាលណាបើយើងអត់មានសទ្ធិអត់មានសិលហើយអស់ជីវិតទៅត្រូវធ្លាក់ទៅកាន់អបាយភូមិហើយចម្រើនពរដោយអនន្តៈសិទ្ធិដែលអាត្មាភាពបានសូត្រប្រគាថាមកអំបញ្ញមិញអញ្ចឹងចម្រើនពរកាលដែលគាត់នៅជាមហាសិទ្ធិមានទ្រព្យសម្បត្តិ80កោតមានកូនប្រុសមួយឈ្មោះមូលៈសេរីបដៅកូនកូនណាកុំចេះធ្វើបន់ធ្វើទៀនអីផ្ដេសផ្ដាសកូនឯងតែដាក់ទៀនបរិច្ចាគទៀនទៅអស់ហើយទ្រព្យសម្បត្តិ80កោតនឹងត្រូវរលាយរលត់អស់ហើយត្រូវសន្សំកពូនទ្រព្យសម្បត្តិនឹងដូចសត្វកណ្ដៀអញ្ចឹងកូនឯងមើលសត្វកណ្ដៀវាពូនដីដំបូកម្ដងបន្តិចម្ដងបន្តិចអាចคลายទៅជាដំបូកធំមួយបានទឹកថ្នោតស្រក់ម្ដងម្តក់ម្ដងម្តក់ព្រឹកឡើងពេញហៀបំពង់បានអញ្ចឹងយើងត្រូវសន្សំទ្រព្យសម្បត្តិនឹងកុំចេះតែដាក់ទៀនធ្វើបន់ដាក់បាតប្រសងបរិច្ចាគទៀនអីផ្ដេសផ្ដាសត្រូវតែខំថែរក្សាទ្រព្យសម្បត្តិនឹងហើយគាត់អត់ធ្វើទៀនអត់បរិច្ចាគទៀនទេសូមបីព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ដឹងឡើងក្នុងលោកនៅទីក្រុងសាវត្ថីមានមនុស្ស70លាននាក់ហើយគ្រាន់តែជាព្រះអរិយបុគ្គលដែលបានសម្រេចសោតតាសកតិអនាគានឹងមានចំនួន50លាននាក់ពេលព្រឹកដាក់បាតប្រសងពេលថ្ងៃទៅវត្តជាតពុនស្ដាប់ព្រះធម៌ប៉ណ្ណឹងហើយគាត់មើលអត់ឃើញគាត់ធ្វើមិនលឺធ្វើកោធ្វើថ្លង់ទៀតហ្នឹងញាតិញោមហ្នឹងហើយដល់ពេលគាត់អស់ជីវិតទៅឃើញទេសួរថាកូនគាត់ហ្នឹងអាចជាទីពឹងរបស់គាត់បានទេទ្រព្យសម្បត្តិ80កោតរបស់គាត់ហ្នឹងអាចជាទីពឹងរបស់គាត់បានទេវិមានប្រសាទរបស់គាត់តើអាចជាទីពឹងរបស់គាត់បានទេមិនអាចបានទេចម្រើនពរអនន្តៈសិទ្ធិអត់បានធ្វើបុណ្យកុសលអីសោះស្លាប់ទៅទៅកើតនៅក្នុងត្រកូលចន្ទៀលនៅនឹងមុខនគរសាវត្ថីមុខខ្លោងទ្វារទីក្រុងសាវត្ថីហ្នឹងមានភូមិអ្នកចន្ទៀលប្រមាណជា1000គ្រួសារហើយអនន្តៈសិទ្ធិស្លាប់ទៅទៅចាប់កំណើតនៅក្នុងពោះស្ត្រីចន្ទៀលនឹងឯងគ្រាន់តែចាប់កំណើតបដិសន្ធិភ្លាមអ្នកនគរអ្នកស្រុកចន្ទៀលនឹងរោស៊ីខាតរោស៊ីដាក់ទាំងអស់ធ្លាប់ទៅព្រៃទៅស្រែទៅចំការរោស៊ីបានត្រីសាច់
បានផ្លែឈើមកតាំងពីកូននឹងចូលទៅចាប់បដិសន្ធិរោស៊ីធ្វើការអត់បានទាំងអស់គ្នាក្តៅក៏ហាយពេញមកស្រុកមកភូមិបានគេគិតគ្នាថាប្រហែលជាមានមនុស្សចន្ទៀលមនុស្សចង្រៃមកចាប់កំណើតនៅក្នុងពួកយើងហ្នឹងណាគេធ្វើការបែងចែករហូតទាល់តែនៅសល់ម្ដាយអនន្តសិទ្ធិនឹងដឹងថាស្ត្រីនឹងមានមនុស្សចង្រៃមកចាប់កំណើតជាមួយអញ្ចឹងគេបណ្ដេញចេញអត់ឲ្យនៅក្នុងស្រុកក្នុងភូមិជាមួយគេទេប៉ុន្តែទឹកចិត្តជាម្ដាយទោះបីដឹងថាកូននឹងវាចង្រៃវាការកិណីយ៉ាងណាក៏ដោយក៏ចេះតែទ្រាំថែរក្សាគួរទ្រាំពោពោះ9ខែ10ថ្ងៃប្រសូតកូននឹងមកប្រសូតមកដូចមនុស្សបីសាចប្រឡាក់ដីចឹងញាតិញោមភ្នែកតិចមុខមាត់ដៃជើងអីគឺអាក្រក់ខុសពីមនុស្សធម្មតាលោកសេដ្ឋីណាពួកគេណាស្លាប់ទៅទៅកើតជាមនុស្សបែបហ្នឹងម្ដាយខំចិញ្ចឹមបំវើដោះរហូតកូននឹងចេះរស់អាចដើរអីបានចឹងទៅប៉ុន្តែมันអាចទ្រាំទ្រតទៅទៀតបានទេពីព្រោះគិតថាបើសិនបើទុកកូននឹងឲ្យនៅជាមួយប្រកបតដាច់ពោះស្លាប់ទាំងពីរអ្នកម៉ែកូនណាអញ្ចឹងកូននឹងក៏វាធំល្មមដែរហើយអាយុ5 6ឆ្នាំហើយល្មមអាចដើរសុំទានគេបានហើយយកអំបែងមួយមកដាក់នៅលើដៃកូននឹងទៅកូនណាកូនឯងយកអំបែងនឹងទៅដើរសុំទានគេរស់ទៅណាកូនបើយើងនៅជុំគ្នានឹងច្បាស់ជាដាច់ពោះស្លាប់ទាំងពីរនេះហើយឥឡូវម្ដាយខំតស៊ូចិញ្ចឹមកូនឯងមករស់ប៉ុណ្្នឹងហើយល្មមអាចដើរសុំទានគេបានហើយកូនឯងទៅចុះកូននឹងវាអត់ថាម៉េចទេបានម្ដាយដាក់អំបែងឲ្យលើដៃនឹងដើរសុំទានគេទៅញាតិញោមដើរទៅជួនបានជួនក៏មិនបានទៅរើសក្របបាយក្របអង្គដែលគេលាងចានលាងឆ្នាំងឲ្យគេជះចោលទៅលើដីទៅលើថ្នល់ទៅវានៅសល់ក្របបាយមួយក្របមួយក្របនឹងរើសយកមកបរិភោគយកមកទទួលទានទៅយប់កន្លែងណាដេកកន្លែងហ្នឹងចម្រើនពរហ្នឹងណាលោកសេដ្ឋីញាតិញោមមានទ្រព80កោតសួរថាទ្រព្យសម្បត្តិនឹងជួយគាត់កុំឲ្យទៅកើតកំណើតមនុស្សបែបនឹងបានណាជួយអត់បានទេណាពកូននឹងអាចជួយបានណាជួយអត់បានដែរកន្លែងនឹងហើយដែលព្រះសម្មាសម្ពុទ្ធថាសូមបីតែខ្លួនឯងហ្នឹងមិនមែនជារបស់ខ្លួនផងការពីរារាំងមិនឲ្យទៅកាន់អបាយភូមិនឹងមិនបានផងមិនចាំបាច់និយាយទៅដល់ទ្រព្យសម្បត្តិមិនចាំបាច់និយាយទៅដល់កូនដែលជារបស់ក្រៅខ្លួនទេដើរទៅទៅដល់ផ្ទះគាត់ពីមុនពីជាតិមុនដែលជាលោកសេដ្ឋីណាពលខ្លោងទ្វារទី1អ្នកយាមអត់បានឃើញខ្លោងទ្វារទី2ក៏មិនបានឃើញខ្លោងទ្វារទី3ចូលទៅដល់ប្រាសាទវាមានគាត់តែម្ដងពីព្រោះគាត់ធ្វើខ្លោងទ្វារ3ជាន់3សង្កាត់ញាតិញោមវិមានប្រាសាទរបស់គាត់ហ្នឹងមិនមែនធម្មតាទេទៅដល់កូនមូលៈសេរីត្រូវជាចៅរបស់អនន្តៈសិទ្ធិហ្នឹងកំពុងតែរត់លេងនៅលើសួនច្បារឃើញមនុស្ស3សាច់នឹងទៅដល់ស្រែកយំអាយេអាយ៉ៃពេញតានឹងចម្រើនពរពីព្រោះវាអាក្រក់ភ្នែកតិចច្រមុះមុខមាត់ដៃជើងនឹងខុសពីមនុស្សធម្មតាអញ្ចឹងទៅមូលៈសេរីដែលជាកូនរបស់អនន្តៈសិទ្ធិនឹងចេញមកពីក្នុងប្រាសាទនឹងមកសួរថាណានាណ័យមនុស្សចង្រៃមកពីណាឯណាពួកអ្នកយាមមិនចាប់វាបោះចេញទៅក្រៅទៅអ្នកយាមនឹងគេបានដៃចាប់
ដៃមកខាងម្នាក់ក៏វែងបោះចេញមកក្រៅព្រោះមកញាតិញោមគេណាលែងឪពុកទៀតហើយឪពុកតកាលពីជាតិមុនទេឥឡូវវាដូរអត្តភាពទៅជាមនុស្សចន្ទដៀលហើយពេលហ្នឹងព្រះសម្មាសម្ពុទ្ធស្ដេចយាងទៅបិណ្ឌបាតនៅកន្លែងហ្នឹងដែរព្រះអង្គជ្រាបរឿងហ្នឹងហើយចង់សម្ដែងសេចក្តីហ្នឹងឲ្យប្រកាសព្រះអានន្ទយាងទៅតាមក្រោយព្រះអង្គជាបច្ឆាសមណៈព្រះអង្គបែរព្រះភ័ក្ត្រតូតសម្លឹងព្រះអានន្ទថាមនីលអានន្ទអ្នកបានឃើញកុមារតូចនឹងទេបបិទ្ធព្រះអង្គទូលព្រះបង្គំបានឃើញមនីលអានន្ទអ្នកទៅហៅមូលៈសេរីមកអានន្ទក៏ទៅហៅមូលៈសេរីមកមកដល់មូលៈសេរីនឹងអត់ជ្រះថ្លាចំពោះព្រះសម្មាសម្ពុទ្ធទេណាញាតិញោមអត់ថ្វាយបង្គំអត់អបជាយណៈអីទេពីព្រោះគេជឿតាមប្រសាសន៍តាមអវាទពាក្យទូមានព្រានប្រដៅរបស់ឪពុកគេណាមិនអោយធ្វើទៀនមិនអោយបរិច្ចាគទៀនអីទេបានព្រះអង្គសួរថាមនាលមូលៈសេរីអ្នកស្គាល់កុមារតូចនឹងទេអត់ស្គាល់ទេណានិយាយអញ្ចឹងណាព្រោះអត់មានពាក្យគួរសមទេមនាលសេដ្ឋីកុមារតូចនឹងត្រូវជាអនន្តៈសេដ្ឋីជាឪពុករបស់អ្នកបង្កើតកាលពីជាតិមុនណាស្លាប់ទៅមកកើតជាកុមារហ្នឹងឪពុកខ្ញុំមិនមែនទៅកើតមនុស្សចង្រៃមនុស្សចន្ទដៀលអញ្ចឹងឯងឪពុកខ្ញុំស្លាប់ទៅទៅកើតព្រហ្មឯងពីព្រោះអីគេកាន់សាសនាព្រាហ្មណ៍ព្រហ្មញ្ញសាសនាគេដឹងឯថាព្រាហ្មណ៍ស្លាប់ទៅកើតទៅជាព្រហ្មមិនមែនដឹងថាកម្មនឹងបែងចែករៀបចំសត្វអីញាតិញោមណាហ្នឹងហើយបានព្រះអង្គសម្ដែងថាបើអ្នកមិនជឿថាកុមារនេះជាអនន្តៈសិទ្ធិជាបិតារបស់អ្នកទេតថាគតនឹងឲ្យកុមារនេះសម្ដែងប្រាប់នៅកំណប់ទ្របដែលបានកប់ទុកនៅក្នុងភូមិគ្រឹះរបស់អ្នកបានព្រះអង្គសម្ដែងមានព្រះពុទ្ធដីកាមនាលអនន្តៈសិទ្ធិអ្នកជួប្រាប់កំណប់ទ្របដែលអ្នកបានកប់ទុកកាលពីជាតិមុននៅក្នុងភូមិគ្រឹះរបស់អ្នកប្រាប់ដល់កូនរបស់អ្នកទៅកុមារនឹងដើរទៅចង្អុលប្រាប់មែនយត់ញោមតានេះអញកប់កហបណៈតនេះប្រមាណពីងកប់មាសកប់ពេជ្រកែវកងពីទូសូរការពេញតដីភូមិគ្រឹះរបស់គាត់នឹងឯងចុះសម័យនោះវាអត់មានធនាគារអីយកទៅដាក់ដូចយើងសពថ្ងៃណាញាតិញោមមានទ្រព្យសម្បត្តិលុយកាក់មាសប្រាក់អីមានតែយកកប់នៅក្នុងផែនដីនឹងឯងហើយដល់ទៅកប់ទៅគាត់ភ្លេចប្រាប់កូនគាត់ស្លាប់ទៅញាតិញោមណាអញ្ចឹងញាតិញោមណាមានលុយកាក់មាសប្រាក់កប់អីប្រញាប់ប្រាប់គេឲ្យហើយទៅញាតិញោមណោះហ្នឹងហើយគោះយកមកធ្វើបន់ឲ្យអស់ទៅកំទុកអីណាដល់ទៅភ្លេចប្រាប់កូនស្លាប់ទៅប៉ុន្តែចិត្តនឹងសញ្ញានឹងវានៅចាំវានៅចងចាំអញ្ចឹងជួនកាលអ្នកខ្លះដែលជាប់ជំពាក់ពេកទៅមរណាសន្នជីវ័នមកដល់ស្លាប់ទៅទៅកើតជាពស់ថ្លាន់ទៅកើតជាតកកែទៅកើតជាកែចាំកំណប់ទ្របនឹងក៏មានដែរញាតិញោមអានឹងដោយសារចិត្តលោភៈនឹងវាជាប់ជំពាក់នឹងទ្របសម្បត្តិនឹងណាព្រោះហើយអនន្តៈសេដ្ឋីអត់បានទៅកើតជាកំណើតសត្វដេរឆានទេកើតជាមនុស្សប៉ុន្តែជាមនុស្សខ្វះបុណ្យជាមនុស្សអភ័ព្វចម្រើនពរគេដែរនៅចាំបានប្រាប់ទៅមូលៈសេរីនឹងទៅគោះមកសត្តកហបណៈ
សត្វតលុយកាក់មាសប្រាក់អីទាំងអដែលគាត់កប់ទុកនៅក្នុងផែនដីនឹងចម្រើនពរបានជឿណាជឿព្រះសម្មាសម្ពុទ្ធអោព្រះអង្គពិតជាព្រះអរហន្តមែនហើយព្រះអង្គទ្រង់ញៀនព្រះអង្គស្ដេចគង់នៅឯវត្តជេតពនឯនោះទេប៉ុន្តែដឹងពីរឿងអាតកំបាំងគ្រួសាររបស់អាត្មាអញចាប់ពីពេលនឹងទៅចេះជ្រះថ្លាធ្វើបុណ្យធ្វើទានណាបើកឃ្លាំងទ្រព80កោដនឹងបរិច្ចាគទានពីព្រោះគិតថាបើមិនខំប្រឹងប្រែងធ្វើទានមិនខំប្រឹងប្រែងធ្វើបុណ្យកុសលទេស្លាប់ទៅដូចខ្មោចឪនឹងអញ្ចឹងណាហ្នឹងក៏បានជាប្រយោជន៍អញ្ចឹងទៅចម្រើនពរអនាថបណ្ឌិកសិទ្ធិគាត់យកទ្រព្យសម្បត្តិរបស់គាត់ទៅកប់ទុកនៅមាត់សមុទ្រដែលតាញាតញោមដល់តែទឹករលកបក់បោកមកទឹករលកហ្នឹងវាគួចយកអស់ទៅចម្រើនពរគួចចូលទៅក្នុងមហាសមុទ្រអស់ទៅទ្រព្យសម្បត្តិមួយចំណែកត្រូវទឹករលកគួចយកទៅហើយមួយចំណែកទៀតគាត់បរិច្ចាគទានបរិច្ចាគទានឧបត្ថម្ភទំនុកបំរុងភិក្ខុសាមណេរមួយចំណែកទៀតត្រូវគេខ្ចីបុលយកទៅអត់សងគាត់ចម្រើនពរធ្លាក់ខ្លួនកំសត់ក្រីក្រនឹងគ្រាន់តែលើកយកមកសម្ដែងទូលប្រគេនប្រករណាប្រសងគ្រប់ព្រះអង្គញាតញោមពុទ្ធបរិស័ទឲ្យបានជ្រាបទោះបីប្រករណាប្រសងគ្រប់ព្រះអង្គលោកបានជ្រាបហើយញាតញោមពុទ្ធបរិស័ទមួយចំនួនក៏បានជ្រាបហើយប៉ុន្តែបានស្ដាប់ព្រះធម៌នៅក្នុងពេលនេះទៀតទៅដើម្បីជាធម៌មគ្គគោរពជាធម៌មគ្គសបាយទាំងអស់គ្នាញាតញោមណាចម្រើនពរសូមអនុមោទនាសូមអនុមោទនាបុណ្យស្ដាប់បានយល់ចូលចិត្តទាំងអស់គ្នាទេចម្រើនពរឥឡូវយើងគិតថាធ្វើដំណើរទៅជាតិខាងមុខត្រូវយកអីទៅខ្លះញាតញោមណាចង់យកអីគឺយកទៅឲ្យហើយណាកុំចាំឲ្យគេឧទ្ទិសធ្វើជូនទៅដល់ដល់ឬមិនដល់ទេញាតញោមអ្នកកូនចៅប្រុសស្រីទាំងអស់គ្នាដែលមានធម៌កតញ្ញូចំពោះមាតាបិតាបានធ្វើកុសលបានធ្វើទាននៅក្នុងពេលហ្នឹងបុរាណលោកថាធ្វើទានធ្វើបុណ្យហ្នឹងគឺល្អណាស់ចំខែភ្លឺចម្រើនពរហើយបើចាំដល់ឪពុកម្ដាយចាំដល់មាតាបិតាលោកអស់ជីវិតទៅហើយហៅថាធ្វើបុណ្យខែងងឹតណាធ្វើបុណ្យខែងងឹតហ្នឹងអត់ដឹងថាដល់ឬមិនដល់ទេញាតិញោមណាចម្រើនពរពីព្រោះយើងមើលអត់ឃើញហើយយើងសប្ដថ្ងៃក៏មិនមានបុគ្គលណាមួយជាព្រះអរហន្តដែលមានញាណទិព្វដើម្បីដឹងដំណើរវិបាកបដិសន្ធិវិញ្ញាណចិត្តរបស់ឪពុកម្ដាយយើងស្លាប់ទៅត្រូវទៅកើតកន្លែងនេះត្រូវតែកើតកន្លែងនោះយើងក៏អត់ដឹងដែរចម្រើនពរអញ្ចឹងធ្វើពេលនេះគឺធ្វើល្អចង់ក្រាបសំពះសុំខមាទោសចង់ក្រាបសំពះសុំខមាទោសចង់ភ្ងូតទឹកដុសលាងសម្អាតដោយសាប៊ូថ្លៃថ្លៃសាប៊ូល្អល្អជូនសម្ពុតខោអាវថ្មីថ្មីដល់ឪពុកម្ដាយហ្នឹងគឺធ្វើពេលហ្នឹងចម្រើនពរជាការល្អណាស់ធ្វើទៅមាតាបិតារបស់យើងអាចទទួលយកបានយើងក៏បានឃើញមាតាបិតារបស់យើងក៏បានទទួលផ្ទាល់ដៃតែម្ដងណាបានយកទៅពិសាចម្រើនពរនៅក្នុងឱកាសពេលនេះ
អាត្មាភាពមិនសំដែងឆ្លិចឆ្លីពីរឿងកតញ្ញូកតវេទីទេពីព្រោះធ្លាប់បានសំដែងច្រើនរោងបុណ្យហើយចម្រើនពរកតញ្ញូនឹងសំដែងរាល់តែឆ្នាំនឹងឯងហើយកសែតព្រះធัวដែលត្រូវដាក់ផ្សាយទៅនឹងជាជួនជួនគ្នាព្រោះញាតញោមធ្វើបុណ្យដូចដូចគ្នាសម្ដែងព្រះធัวកតញ្ញូពៈកេណានុបទានបច្ច័យ4អញ្ចឹងទៅអញ្ចឹងសូមលើកយកព្រះធัวមានអត្ថន័យផ្លែកផ្លែកដើម្បីជាធម្មទានជូនពុទ្ធបរិស័ទជូនញាតញោមទាំងអស់គ្នាដើម្បីជាធម្មសបាយហើយញាតញោមពុទ្ធបរិស័ទដែលបានស្ដាប់ព្រះធัวតាមវិទ្យុក៏បានទទួលនៅចំណេះដឹងផ្លែកផ្លែកពីព្រះធម៌នឹងផងដែរចម្រើនពរអាត្មាភាពនឹកឃើញរឿងមួយនៅក្នុងគម្ពីរធម្មបទភាគទី3ត្រង់ពពវៈហើយប្រគាថានឹងក៏មានសម្ដែងនៅក្នុងគម្ពីរសតន្តបិដកខត្តកនិកាយធម្មបទគាថាផងដែរបិដកខ្មែរយើងលេខ52ត្រង់ទំព័រទី33ចម្រើនពរនឹងព្រះសង្គីតិកាចារ្យលោកបានចារឹកលោកបានរចនាចងក្រងទុកនៅក្នុងគម្ពីរសតន្តបិដកខត្តកនិកាយនឹងឯងនៅប្រគាថាមួយប្រគាថាណាចម្រើនពរដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់សម្ដែងប្រារព្ធចំពោះព្រះមហាកស្សបៈញាតិញោមពុទ្ធបរិស័ទបានជ្រាបហើយព្រះមហាកស្សបៈគឺជាប្រធារៈច្បងដែលបានដឹកនាំធ្វើបឋមសង្គាយនីការប្រជុំផ្ទៀងផ្ទាត់ព្រះធម៌វិន័យលើកទី1ចម្រើនពរព្រះអង្គសម្ដែងថាអបមត្តោអយ៉ាងកញ្ញោយៈវាយ៉ាងតកៈចន្តនីយោចៈសីលវតាំងកញ្ញោវាតេតេវេសុឧត្តមោចម្រើនពរបានសេចក្តីថាក្លិនក្រស្នាក្លិនក្លឹមចន្ទឯណានេះមួយក្លិននោះមានចំនួនតិចតួចស្ដួចស្ដើងពេកណាស់ចំណែកឯក្លិនរបស់អ្នកមានសិលទាំងឡាយក្លិនសិលណាពោជាក្លិនដ៏ប្រសើរបំផុតឈ្នះអស់ក្លិនទាំងពួងនៅក្នុងលោករមែងផ្សព្វផ្សាយទៅទាំងបណ្ដោយខ្យល់ហើយនិងទាំងច្រាស់ខ្យល់ចម្រើនពរក្លិនចន្ទក្រស្នាក្លិនផ្កាម្លិះក្លិនទឹកអប់អីហ្នឹងផ្សព្វផ្សាយបានទៅតែបណ្ដោយខ្យល់ទេมันអាចផ្សព្វផ្សាយទៅច្រាស់ខ្យល់ទេប៉ុន្តែក្លិនសិលរមែងផ្សព្វផ្សាយទូទៅទាំងអស់ទាំងបណ្ដោយខ្យល់ទាំងច្រាស់ខ្យល់ផងចម្រើនពរណាមានសម្ដែងសេចក្តីហ្នឹងនៅក្នុងគម្ពីរព្រះសតន្តបិដកហ្នឹងក៏មានសម្ដែងហើយនៅក្នុងធម្មបទភាគទី3ត្រង់ពពវៈហ្នឹងក៏មានសម្ដែងដោយសេចក្តីពិសាចម្រើនពរប៉ុន្តែអាត្មាភាពគិតថាច្បុចយកតែចំណុចសំខាន់សំខាន់ទេដើម្បីសម្រួលទៅតាមពេលវេលាបានសេចក្តីថាថ្ងៃមួយព្រះមហាកស្សបៈដ៏មានអាយុព្រះអង្គគង់ធ្វើសមាធិចូលនិរោធសមាបត្តិជាសមាធិរបស់ព្រះអរហន្តអស់រយៈពេល7យប់7ថ្ងៃនៅក្នុងបព្វលិកុហាចម្រើនពរកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅក្នុងវត្តវេលវ័ននៅក្នុងទីក្រុងរាជគ្រឹះនៅពេលដែលលោកចេញពីនិរោធសមាបត្តិមកវិញលោកបានពិចារណារំពឹងមើល
សត្វលោកដែលគួរនឹងទៅអនុគ្រោះគួរនឹងទៅប្រោសពេលនោះលោកក៏បានមានព្រះតម្រិះថាអាត្មាអញគួរតែនិមន្តទៅដើម្បីប្រោសដល់មនុស្សអ្នកកំសត់ទូរគតអ្នកក្រីក្រណាព្រះអរហន្តដែលលោកចេញពីនិរោធសមាបត្តិច្រើនតែនិមន្តទៅអនុគ្រោះដល់អ្នកកំសត់ទូរគតឯញាតិញោមទាំងព្រះបជាកពុទ្ធទាំងព្រះអរហន្តហ្នឹងគឺអញ្ចឹងចម្រើនពរនៅពេលនឹងឯងបានជ្រាបទៅដល់នាងពពួកទេពអប្សរដែលជាបាតៈបរិចារិកាជាប្រពន្ធប្រអិនណាណាពរ500នាក់នាំគ្នាកាន់យកចង្ហាន់បិណ្ឌបាតម្នាក់មកភាជនៈម្នាក់មកភាជនៈមកបំណងដើម្បីយកមកដាក់បាតព្រះមហាកាសបៈពេលនោះព្រះមហាកាសបៈលោកអត់ទទួលទេទោះបីនាងទេពអប្សរទាំង500នាក់នឹងអង្វរយ៉ាងណាក៏ព្រះអង្គលោកអត់ទទួលទេព្រះអង្គលោកមានធរណីកាថាអាត្មាទៅអនុគ្រោះដល់អ្នកកំសត់ទូរគតអ្នកក្រីក្រពួកនាងនាងបានទៅកាន់ស្ថានសួគ៌ហើយទៅសោយនៅសម្បត្តិទិព្វហើយនៅតែមិនស្គាល់ប្រមាណខ្លួនឯងនៅតែចង់មកលួចប្លន់បុណ្យអ្នកក្រទៀតណានាងទេពអប្សរនឹងអង្វរយ៉ាងណាក៏នៅតែព្រះមហាកស្សបៈមិនព្រមហើយព្រះមហាកស្សបៈនឹងបានបណ្ដេញនាងទេពអប្សរទាំង500នាក់ឲ្យចេញទៅច្បានតឲ្យពេលពួកទេពអប្សរទាំង500នាក់នឹងទៅកាន់ទេវលោកវិញទៅគាល់ព្រះអិនសួរថាតើពួកនាងទាំងអស់គ្នានឹងទៅនឹងមកពីណាថាពួកខ្ញុំម្ចាស់ទើបតែនឹងមកពីមនុស្សលោកដើម្បីដាក់បាតព្រះមហាកស្សបៈព្រះអិននោះបានសួរថាតើពួកនាងទៅដោយអាការៈដូចម្ដេចថាខ្ញុំម្ចាស់ទាំងអស់គ្នានឹងទៅដោយអាការៈដូចនេះឯងបានសេចក្ដីថាទៅក្នុងភាពជាទេវតាមកក្នុងភាពជាទេវតាហើយបានព្រះអិនសួរថាចុះព្រះធរៈមានធរៈដីកាថាដូចម្ដេចព្រះធរៈមានធរណីកាថាព្រះអង្គនឹងនិមន្តទៅដើម្បីអនុគ្រោះដល់អ្នកកំសត់អ្នកក្រីក្រអូពួកនាងទៅក្នុងអត្តភាពអញ្ចឹងធ្វើម៉េចនឹងអាចដាក់បាតព្រះធរៈបានចាំមើលយើងម្ដងពេលនោះឯងសកទេវរាជមកជាមួយនាងសុជាតានាងសុជាតាមកជាមួយសកទេវរាជដែរសកទេវរាជមកដល់ហើយនិមិត្តធ្វើជាផ្លូវមួយចូលទៅកាន់ក្រុងរាជក្រឹសហើយនិមិត្តខ្លួនឯងនឹងធ្វើជាព្រាមចាស់សក់ស្កូវខ្នងកោងថ្មិញបាក់ហើយនាងសុជាតានឹងនិមិត្តធ្វើជានាងព្រាមណៃអង្គុយត្បាញរវៃអំបោះនៅពេលនោះឯងព្រះធរៈព្រះមហាកស្សបៈលោកនិមន្តទៅបានក្រឡេកឃើញយាយចាស់តាចាស់ពីរនាក់ដែលប្រអិនហើយនឹងនាងសុជាតាខ្លែងភេទណាបងព្រះអង្គលោកគិតថានៅក្នុងនគររាជក្រឹសនេះមិនមានអ្នកណាដែលកំសត់អ្នកណាដែលក្រីក្រជាងតាយាយពីរអ្នកនឹងទៀតទេសូមបីតែខ្លួនចាស់ប៉ុណ្ណឹងហើយក៏នៅតែខំប្រឹងប្រែងធ្វើការដែរនៅពេលនោះឯងក៏បានទៅឈប់នៅពីមុខខ្ទមយាយចាស់តាចាស់ទាំងពីរអ្នកនឹងទៅព្រះអិនណោះធ្វើជាមិនឃើញលើកដៃបាំងថ្ងាណាសួរនាងសុជាថាថាយាយវាមើលនៅខាងមុខផ្ទះយើងដូចជាមានប្រធារៈអង្គណានោះមកឈរបិណ្ឌបាតយាយវាមែនណាតាយាយនោះក៏ឆ្លើយមកវិញនាងសុជាតាណាពរ
ប្អិននឹងដើរអង្កោងអង្កោងមកច្រត់ក្បាលជាគង់សម្លឹងមើលលើចឹងថាអូប្រគុណម្ចាស់ព្រះមហាកស្សបៈឯតើយូយូបានប្រគុណម្ចាស់និមន្តមកបណ្ឌបាទនៅនឹងផ្ទះយើងម្ដងយាយវាអើយមានបាយមានសម្លម្ហូបនំចំណីអីខ្លះទេណែថ្ងៃនេះព្រះមហាកស្សបៈរបស់យើងព្រះអង្គនិមន្តមកបណ្ឌបាទឯនោះស្រែកពីក្នុងផ្ទះមកថាមានតាបាយសម្លមានខ្លះខ្លះដែរពេលនោះព្រះឥន្ទបានថ្វាយបង្គំព្រះមហាកស្សបៈប្រកបទៅដោយអង្គ5ណាថ្វាយបង្គំអង្គ5គឺក្បាលជង្គង់2ដៃ2ហើយនិងក្បាល1ចម្រើនពរថ្វាយបង្គំប្រកបដោយអង្គ5រួចហើយក៏បានទទួលយកនៅបាទរបស់ព្រះមហាកស្សបៈនឹងទៅយកទៅក្នុងខ្ទមដើម្បីដាក់បាទព្រះធេរៈចម្រើនពរណាសូមអនុមោទនីសូមអនុមោទនីបុណ្យចម្រើនពរណាឥឡូវប៉ិនខ្លែងភេទដាក់បាទព្រះមហាកស្សបៈបាទញាតិញោមឃើញទេទៅកើតជាប្រិនហើយនៅចង់ធ្វើបុណ្យទៀតកុំចាំបាច់និយាយថ្មីដល់តែយើងទាំងអស់គ្នាជាមនុស្សសលោកមានអាយុត្រឹម100ឆ្នាំ70ឆ្នាំ80ឆ្នាំប៉ុណ្ណឹងប្រងើយកន្តើយចំពោះបុណ្យប៉ុន្តែទេវតាសម្មាទិដ្ឋិនឹងជ្រះថ្លានឹងធ្វើបុណ្យកុសលចម្រើនពរបានយកបាទព្រះធេរៈទៅដាក់បាទដួសបាយចេញពីក្នុងឆ្នាំងមកក្លិនមហូបចំណីចង្ហាន់បណ្ឌបាទដែលដាក់ទៅក្នុងបាទព្រះធេរៈនឹងឈ្ងុយពេញទីក្រុងរាជគ្រឹះទាំងអស់ញាតិញោមពីព្រោះជាចង្ហាន់បណ្ឌបាទទឹកពេលនោះឯងព្រះធេរៈអត់ទាន់ដឹងទេអត់ទាន់ដឹងថាជាព្រះអិនទេពីព្រោះព្រះអរហន្តទាល់តែលោកគិតពិចារណាបានជ្រាបមិនមែនដូចជាព្រះសម្មាសម្ពុទ្ធឯងចម្រើនពរពេលនោះឯងព្រះធេរៈលោកគិតពិចារណាថាបុរសនេះមានយសស័ក្តិទៀតកំសត់ក្រីក្រប៉ុន្តែអាហារបណ្ឌបាទមានតម្លៃច្រើនប្រហែលជាព្រះអិនហើយមើលទៅក្រោយមកព្រះអង្គបានជ្រាបថាអូយាយចាស់តាចាស់នេះមិនមែនជាព្រាមអ្នកកំសត់ក្រីក្រធម្មតាគឺពិតជាព្រះអិនតែម្ដងមកខ្លែងបន្លំដើម្បីបានធ្វើទៀនចំពោះអាត្មាអញពេលនោះឯងព្រះអិននិងនាងសុជាតាញាតិញោមហើយត្រេកអរជ្រះថ្លាយកអាហារបណ្ឌបាទនឹងមកថ្វាយដល់ព្រះធេរៈព្រះធេរៈបានមានធេរៈដីកាទៅកាន់ព្រះអិនថាបបពិតសកៈព្រះអង្គហេតុអីបានជាមកលួចប្លន់យកបុណ្យរបស់អ្នកក្រអញ្ចឹងតើព្រះអង្គដឹងទេអ្នកដែលបានថ្វាយទៀនបានប្រគេនទៀនដល់អាត្មាភាពនៅក្នុងថ្ងៃនេះអ្នកនោះឯងអាចបានទទួលតំណែងជាសេនាបតីឬក៏អាចបានទទួលតំណែងជាមហាសេដ្ឋីណាចម្រើនពរអ្នកដែលបានធ្វើទៀនចំពោះព្រះមហាកស្សបៈនៅក្នុងថ្ងៃដែលព្រះអង្គទើបតែចេញពីនិរោធសមាបត្តិថ្មីថ្មីហ្នឹងណាពូសូមបីតែដាក់បាយមួយវែកឬក៏អ្វីមួយសូមបីបន្តិចបន្តួចក៏ដោយអាចទទួលបានសម្បត្តិជាមហាសេដ្ឋីឬក៏ជាសេនាបតីនៅក្នុងប្រទេសហ្នឹងណាបានសកទេវរាជនឹងថាបបិទ្ធប្រធេរៈនៅទេវលោកនៅឋានតាវតកនឹងអត់មានអ្នកណាក្រជាងខ្ញុំកណាទៀតទេខ្ញុំកណានឹងក្រជាងគេបានប្រធេរៈនឹងមានធេរៈដីកាថាព្រះអង្គបានទៅកាន់កំណើតជាទេវតាជាស្ដេចសោយរាជនៅឋានត្រៃត្រង់ត្រួត
ដល់ទៅ2ឋានណាញាតិញោមប្អូនណាត្រួតឋានតាវតង្គនឹង1ឋានចាតុមហារាជការនឹង1ជាស្ដេចសោយរាជត្រួតពពួកទេវតា2ឋានហើយព្រះអង្គនៅថាខ្លួនព្រះអង្គនឹងក្រទៀតសកទេវរាជនឹងទូលប្រធេរៈថានៅឋានតាវតង្គមានទេវបុត្រ3អង្គទេវបុត្រដែលគេទៅទៅកើតក្រោយហ្នឹងគឺមានចូលរតទេវបុត្រមហារតទេវបុត្រអនេកវ័នទេវបុត្រទេវបុត្រទាំង3នាក់នឹងមានពន្លឺរស្មីល្អអស្ចារ្យណាស់ពេលដែលទេវបុត្រនឹងចេញដំណើរទៅក្រសាលអត់ឈានម្ដងពន្លឺរស្មីរបស់ទេវតារបស់ទេវបុត្រទាំង3អង្គនឹងគ្របសង្កត់ទៅលើខ្លួនរបស់ខ្ញុំកណាពន្លឺរបស់ខ្ញុំកណាដែលផ្សាយចេញពីខ្លួនរបស់ខ្ញុំកណានឹងមិនអាចទៅគ្របដណ្ដប់លើទេវបុត្រទាំង3អង្គនឹងបានទេសូមអនុមោទនាបុណ្យចម្រើនពរណាឃើញទេព្រះអិនបានទៅកាន់កំណើតជាព្រះអិនហើយនៅតែខ្លួនឯងក្រទៀតញាតិញោមណាពីព្រោះបុណ្យនៅទេវលោកនឹងខុសគ្នាអ្នកដែលបានធ្វើបុណ្យច្រើនទៅក៏មានទ្រព្យសម្បត្តិមានទិព្វសម្បត្តិបរិវារសម្បត្តិច្រើនអញ្ចឹងទៅណាចម្រើនពរសកទេវរាជព្រះអិននឹងលោកធ្វើបុណ្យមែនប៉ុន្តែកាលដែលលោកធ្វើបុណ្យហ្នឹងគឺជាសម័យកាលដែលមិនទាន់មានព្រះពុទ្ធសាសនាជាចន្លោះព្រះពុទ្ធណាចម្រើនពរណាធ្វើទានជាមួយមនុស្សសាមញ្ញធម្មតាទេបានធ្វើទានច្រើនមែនបានបំពេញនៅវត្តបុត្រទាំង7ប្រការហើយក្នុងចំណោមវត្តបុត្រទាំង7ប្រការហ្នឹងមានការគោរពបម្រើមានការចិញ្ចឹមមាតាបិតាហ្នឹងមួយផងដែរចម្រើនពរសកទេវរាជហ្នឹងណាពរធ្លាប់ចិញ្ចឹមមាតាបិតាចាត់ទុកមាតាបិតានឹងដូចជាទេវតាចិញ្ចឹមបីបាច់ថែរក្សាមាតាបិតានឹងរហូតអស់មួយជីវិតណាចឹងហើយបានសកទេវរាជពេលដែលរៀបនឹងស្ដាច់យាងចេញទៅណាមកណាម្ដងតែងតែលើកដៃសំពះណាលើកដៃសំពះទៅកាន់ទិសផ្សេងពេលនោះមេតលីទេវបុត្របានសាក់សួរថាបបិទ្ធប្រចាំទេពតើព្រះអង្គលើកដៃសំពះបុគ្គលណាពេលនោះព្រះអិនបានមានបន្ទូលថាខ្ញុំសំពះបុគ្គលជាសពបរោះសំពះកូនចៅដែលមានធัวកតញ្ញូដឹងគុណឪពុកដឹងគុណម្ដាយណាញាតិញោមញាតិញោមដែលមានធัวកតញ្ញូកតវេទីនឹងសូមបីតាទេវតាក៏គោរពស្រឡាញ់ព្រះអិនក៏គោរពស្រឡាញ់ក៏សំពះដែរចម្រើនពរបានព្រះអិននឹងទូលទៅប្រធេរៈទៅថានៅទេវលោកនឹងព្រះអង្គហើយអត់មានអ្នកណាកំសត់ជាងទូលព្រះបង្គំទេទូលព្រះបង្គំធ្លាប់បានធ្វើបុណ្យកុសលធ្លាប់បានធ្វើទានមកច្រើនមែនប៉ុន្តែកាលដែលធ្វើទាននោះគឺមិនទាន់មានព្រះសម្មាសម្ពុទ្ធមិនទាន់មានព្រះពុទ្ធសាសនាទេចំណែកទេវបុត្រដែលគេទៅកើតក្រោយគេបានធ្វើបុណ្យជាមួយនឹងព្រះអរិយសង្ឃធ្វើបុណ្យជាមួយនឹងព្រះសម្មាសម្ពុទ្ធធ្វើបុណ្យជាមួយនឹងស្រែបុណ្យដល់ប្រសាដល់អញ្ចឹងទៅពេលដែលទៅកើតជាទេវតានឹងមានរូបសម្បត្តិមានពន្លឺរស្មីមានវិមានប្រសាទនឹងល្អល្អះជាងព្រះអិនទៅទៀតពន្លឺរស្មីរបស់ទេវបុត្រទាំង3អង្គនឹងតកាលណាគេចេញពីប្រសាទទៅហើយពន្លឺរបស់ទេវបុត្រនឹងគ្របទៅលើសកទេវរាជចម្រើនពរដោយថាពន្លឺអំពិលអំពេច
ពេលដែលថ្ងៃរះមកទៅបាត់ហើយមិនអញ្ចឹងញាតិញោមណោះចម្រើនពរនឹងឯងភ្លឺបានតែពេលយប់ខែរនោចទេតែកាលណាថ្ងៃរះឡើងទៅពន្លឺអំពិលអំពែកហ្នឹងត្រូវបាត់ហើយណាពន្លឺព្រះច័ន្ទក៏អញ្ចឹងដែរពន្លឺផ្កាយក៏ដូចគ្នាដែរភ្លឺបានតែពេលយប់ទេទៅដល់ពេលពន្លឺព្រះអាទិត្យរះមកពន្លឺព្រះច័ន្ទពន្លឺផ្កាយហ្នឹងត្រូវអាប់រស្មីហើយយ៉ាងណាព្រះអិនក៏អញ្ចឹងដែរបានតែនៅជាមួយបរិវារទាសាទាសីរបស់ព្រះអង្គដែលមានបុណ្យតិចជាងព្រះអង្គទេទើបពន្លឺរបស់ព្រះអង្គនឹងគ្របទៅលើទេវតាដតីប៉ុន្តែនៅពេលដែលទេវបុត្រទាំង3អង្គនឹងគេចេញពីវិមានចេញពីប្រាសាទមកពន្លឺរស្មីរបស់គេនឹងគឺគ្របដណ្ដប់ទៅលើសកទេវរាជសកទេវរាជនឹងថាគ្រាន់តែគេចេញពីប្រាសាទមកខ្ញុំកណានឹងត្រូវគេចចូលទៅក្នុងដំណាក់វិញពីព្រោះអីมันអាចទប់ជាមួយនឹងពន្លឺគេបានណាញាតិញោមដែលជារបស់បននឹងគឺអញ្ចឹងច្រើនពោមិនមែនថាឲ្យតែទៅកើតជាព្រះអិនទៅកើតជាទេវតាហើយសត្វតែមានបនស្មើស្មើគ្នាទេច្រើនពោមានបនខុសខុសគ្នាដូចមនុស្សសលោកយើងអញ្ចឹងមនុស្សសលោកយើងមានបនខុសខុសគ្នាញាតិញោមមើលថ្មីត្បិតថាមនុស្សនេះកើតឡើងដោយសារអានិសង្សរបស់បនដោយសារកម្លាំងរបស់បនមែនប៉ុន្តែបនរៀបចំមនុស្សមកឲ្យខុសខុសគ្នាឲ្យមានអ្នកមានឲ្យមានអ្នកក្រមានអ្នកអាក្រក់មានអ្នកល្អមានអ្នកកំសត់ទុរគតអីចឹងទៅចម្រើនពរណាវាខុសខុសគ្នាអញ្ចឹងដល់ពេលអញ្ចឹងទៅប្រធារៈបានមានធារៈដីកាថាមហាបពិតបានជាធ្វើបនរួចហើយក៏ធ្វើទៅចុះប៉ុន្តែថ្ងៃក្រោយកុំធ្វើអញ្ចឹងទៀតណាកុំមកលួចប្លន់បនអ្នកក្រទៀតប្រធារៈលោកពមៀនអញ្ចឹងថាលើការដែលធ្វើលើកហ្នឹងចាត់ថាជាការធ្វើទៅចុះប៉ុន្តែថ្ងៃក្រោយកុំឲ្យមកធ្វើអញ្ចឹងទៀតហើយបានសកទេវរាជនឹងក្រាបទូលថាបពិត្រប្រគុណម្ចាស់ចុះនៅពេលដែលខ្ញុំកណាមកកុហកប្រគុណម្ចាស់ដើម្បីបានធ្វើបុណ្យអញ្ចឹងតែបានបុណ្យទេប្រគុណម្ចាស់ថាបានបុណ្យរបស់មហាបពិត្រនឹងគឺបានបរិបូរដោយសេចក្តីប្រាថ្នាអូបើសិនជាខ្ញុំកណាមកកុហកប្រគុណម្ចាស់ឲ្យបានធ្វើបុណ្យដាក់បាតអញ្ចឹងបានបុណ្យដែរភារៈនៃការធ្វើបុណ្យក៏ជាតួនាទីរបស់ខ្ញុំកណាដែរណាប្រគុណម្ចាស់ខ្ញុំកណាក៏ត្រូវការធ្វើបុណ្យដែរអញ្ចឹងបានន័យថាប្រអិនថ្ងៃក្រោយមកទៀតមកប្រឡំអញ្ចឹងទៀតចម្រើនពរពីព្រោះធ្វើទៅបានបុណ្យដល់ទៅបានបុណ្យប្រអិនថាខ្ញុំកណាក៏ត្រូវការចង់បានបុណ្យអញ្ចឹងក៏មានភារៈមានតួនាទីមួយដើម្បីបំពេញនៅបុណ្យកុសលដែរថ្ងៃក្រោយឲ្យតែព្រះមហាកាសបៈមិនបានគិតមិនបានពិចារណាចាញ់កលល្បិចប្រអិនទៀតចម្រើនពរមើណាពេលហ្នឹងប្រអិនសប្បាយចិត្តចម្រើនពរដឹកដៃនាងសុជាតាបត្យសិនជុំវិញប្រធារៈហ្នឹង3ជុំទេវតាហ្នឹងគឺអញ្ចឹងទម្លាប់ឈរស្ដាប់ព្រះធម៌ថ្វាយបង្គំហើយប្រត្យសិនជុំវិញ3ជុំហើយបាត់តែណាហោះទៅកដាលអាកាសទៅនោះទៅស្រែកអនុមោទនាទាននៅកដាលមេឃអស់សបាយចិត្តជ្រះថ្លាណាថ្ងៃនឹងមក2អ្នកប្រពន្ធនាងសុជាតាណាប្រអិនមានប្រពន្ធប្រមាណញាតិញោមទី1នាងសុធម្មានាងសុចិត្រាសុនន្ទាសតសុខខាងដើមទាំងអស់ល្អណាញាតិញោមសុជាតា4ណាហើយមួយទៀតក្រោយមកបាននាងរោហេណីមួយទៀតឡើង5ណាចម្រើនពរ
5នាក់ហ្នឹងកាលសម័យពុទ្ធកាលទេប៉ុន្តែដល់មកឥឡូវមិនដឹងឡើងប្រមាណយើងអត់ដឹងញាតិញោមហ្នឹងហើយហើយគ្រាន់តែទេពអប្សរប្រពន្ធដែលនៅក្រោមអ្នកទាំង5ហ្នឹងញាតិញោមដឹងថាប្រមាណទេ25លានចម្រើនពរ2កោដកលាស់ញាតិញោមប្រុសចង់អញ្ជើញទៅឯងមើលតែណាចង់ទៅកាន់ទេវលោកខំប្រឹងធ្វើទានខំប្រឹងរក្សាសិលខំប្រឹងស្ដាប់ព្រះធម៌ណាចម្រើនពរជាអរិយទ្រព្យនឹងឯងសូមអនុមោទនីណាព្រះអិននឹងស្រែកថាអហោទានាងបរមៈទានាងកាសពេសុបតតិតាំងថាអោណោទានដែលអាត្មាអញបានតម្កល់ទុកហើយក្នុងព្រះមហាកាសបៈដ៏មានអាយុគឺជាទានដ៏ឧត្តមបានសេចក្តីថាទានដែលខ្លួនបានធ្វើហើយចំពោះព្រះមហាកាសបៈនឹងគឺជាទានដ៏ឧត្តមជាទានដែលមានផលានិសង្ឃច្រើនចម្រើនពរអញ្ចឹងទៅស្រែកនៅកណ្ដាលអាកាសនឹង3ដងជាមួយនាងសុជាតាណាចម្រើនពរអញ្ចឹងទៅក៏ទៅកាន់ទេវលោកតែពេលនឹងឯងពេលដែលប្រអិនស្រែកអបអរសាទរសប្បាយចំពោះដែលខ្លួនបានធ្វើទាននឹងព្រះមហាកាសបៈនឹងជ្រាបទៅដល់ទិព្វសោតរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គគង់នៅក្នុងវត្តវេលោវណ្ណឯណោះទេប៉ុន្តែព្រះអង្គស្ដាប់ឮសំឡេងរបស់សកៈទេវរាជដែលស្រែកថាអោណោទានដែលអាត្មាអញបានតម្កល់ទុកហើយក្នុងព្រះមហាកាសបៈដ៏មានអាយុគឺជាទានដ៏ឧត្តមណាដែលបានធ្វើទានចំពោះព្រះមហាកាសបៈនេះគឺជាទានដ៏ឧត្តមជាទានដ៏ប្រសើរជាទានដ៏ខ្ពង់ខ្ពស់ជាទីបំផុតពេលនោះឯងព្រះសម្មាសម្ពុទ្ធព្រះអង្គក៏បានសម្ដែងនៅព្រះគាថាហ្នឹងណាចម្រើនពរប្រារព្ធចំពោះពាក្យដែលសកៈទេវរាជស្រែកនៅកណ្ដាលមេឃព្រះអង្គបានមានព្រះពុទ្ធដីកាថាមនាលភិក្ខុទាំងឡាយពពួកទេវតាទាំងឡាយតែងតែស្រឡាញ់ពេញចិត្តតែងតែជ្រះថ្លាចំពោះភិក្ខុដែលមានសិលជាទីស្រឡាញ់ប្រព្រឹត្តនៅបណ្ឌបាតជាវត្តណាចិញ្ចឹមតែខ្លួនឯងមិនចិញ្ចឹមអ្នកដទៃជាបុគ្គលដែលមានសតិស្មារតីខ្ជាប់ខ្ជួនជាបុគ្គលនឹងថឹងណាទេវតាទាំងឡាយតែងជ្រះថ្លានៅបុគ្គលប្រភេទនោះនៅភិក្ខុបែបនោះព្រះអង្គក៏បានសម្ដែងនៅព្រះគាថាមួយព្រះគាថាណាប្ររពនឹងការធ្វើបណ្ឌបាតទានរបស់សកៈទេវរាជថាអបមត្តោអយ៉ាងកញ្ញោយៈវាយ៉ាងតកៈចន្តនេណាចម្រើនពរបានសេចក្តីថាក្លឹមចੰក្រស្នាក្លិនផ្កាអ្វីអ្វីទាំងអស់នៅក្នុងលោកនេះក្រអូបបានតែបណ្ដោយខ្យល់ទេចំណែកឯក្លិនសិលណាព្រះអង្គប្រារព្ធទៅដល់ក្លិនសិលរមែងផ្សព្វផ្សាយទូទៅទាំងអស់ទាំងបណ្ដោយខ្យល់ទាំងច្រាស់ខ្យល់រហូតទៅដល់ទេវលោកនោះថែមតទៅទៀតឃើញទេសកៈទេវរាជដែលមកជាមួយនាងសុជាតាមកដាក់បាទព្រះមហាកាសបៈហ្នឹងគឺដោយអំណាចក្លិនសិលរបស់ព្រះធរៈដោយអំណាចក្លិនសិលរបស់ព្រះមហាកាសបៈធ្វើឲ្យសកៈទេវរាជនឹងមានទឹកចិត្តជ្រះថ្លាចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលរក្សាសិល5សិល8កម្មបត10
រកករណាភិក្ខុសាមណេររក្សាសិល10សិល4សិក្ខាបទ227ហ្នឹងរមែងផ្សព្វផ្សាយក្រអូផ្សព្វផ្សាយទាំងបណ្ដោយខ្យល់ទាំងច្រាស់ខ្យល់ចម្រើនពរសិលនឹងហើយគឺជាសម្លៀកបំពាក់សិលនឹងហើយគឺជាគ្រឿងអភរណៈដ៏ប្រសើររបស់មនុស្សសីលังអភរណังសេដ្ឋំសិលនឹងគឺជាគ្រឿងអលង្ការជាអភរណៈរបស់មនុស្សណាចម្រើនពរអ្នកដែលមានសិលដូចជាមនុស្សដែលមានសម្លៀកបំពាក់អ្នកដែលអត់សិលដូចជាមនុស្សដែលអត់សម្លៀកបំពាក់ស្លាប់ទៅសម្លៀកបំពាក់យើងនេះมันអាចយកទៅជាមួយខ្លួនបានទេចម្រើនពរតែកាលណាយើងអត់សិលដាច់សិលវាទៅអាកន្លែងនេះអត់សម្លៀកបំពាក់ញាតិញោមមើលស្រុកណាដែលអត់សម្លៀកបំពាក់អើចម្រើនពរសត្វទេរឆានព្រុបតម្លង់យើងហើយញាវញាវយំពេញតវត្តញាតិញោមយកទៅប្រឡែញាតិញោមមើលណាណាអានឹងស្រុកអត់ខោអាយដែរណាចម្រើនពរដោយសារអីដោយសារកាលនៅពីមនុស្សនេះអត់បានរក្សាសិលធ្វើសិលឲ្យដាច់ណាចឹងហើយបានព្រះសម្មាសម្ពុទ្ធសម្ដែងថាអ្នកដែលមានសិលហ្នឹងគឺទុកដូចជាទេវតាណាចម្រើនពរញាតិញោមមានសិលញាតិញោមជ្រាបទៅគឺមានពូជទេវតានៅក្នុងខ្លួនហើយស្វាមីមានសិលភរិយាអត់សិលដូចទេវតាប្រុសនៅជាមួយខ្មោចស្រីណាអ្នកដែលអត់សិលទុកដូចជាខ្មោចបើភរិយាមានសិលស្វាមីអត់សិលដូចទេវតាស្រីនៅជាមួយខ្មោចប្រុសហើយបើអត់សិលទាំងអស់គ្នាគឺខ្មោចប្រុសនៅជាមួយខ្មោចស្រីអូឡងគ្នាក្រអស់ញាតិញោមណាអញ្ចឹងដើម្បីកុំឲ្យមានឈ្មោះថាជាខ្មោចត្រូវរក្សាសិលទាំងអស់គ្នាស្វាមីក៏ត្រូវមានសិលភរិយាក៏ត្រូវមានសិលគឺទេវតាប្រុសនៅជាមួយទេវតាស្រីចម្រើនពរសូមប្រសិទ្ធិពរជូនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាសូមឲ្យคลายខ្លួនទៅជាទេវតាទាំងអស់គ្នាញាតិញោមណាចម្រើនពរសុខចិត្តទេមើលតើសុខចិត្តคลายខ្លួនទៅជាទេវតាទេឬមួយក៏ថាចង់នៅធ្វើខ្មោចតទៅទៀតដើរលងគេចម្រើនពរណាចង់คลายទៅជាទេវតាអត់ញាតិញោមញាតិញោមនៅខាងក្រៅនោះចង់คลายទេវតាទេចម្រើនពរណាបើចង់คลายខ្លួនជាទេវតាជាតិក្រោយទៅស្លាប់ទៅកើតមកជាមនុស្សទៀតឬក៏ទៅកាន់កំណើតជាទេវតាត្រូវឲ្យជាប់សិល5ទាំងអស់គ្នាឲ្យមានសិល5ទាំងអស់គ្នាញាតិញោមណាសូមអនុមោទនីសូមប្រសិទ្ធិពរជូនពរញាតិញោមពុទ្ធបរិស័ទលោកតាលោកយាយទាំងអស់គ្នាសូមឲ្យคลายខ្លួនទៅជាទេវតាទាំងអស់គ្នាញាតិញោមណាចម្រើនពរសូមអនុមោទនីមានសំណួរប៉ុនអាត្មាភាពគិតថាថាជាឆ្លើយមិនទាន់ទេនេះសំណួរនេះល្អណាស់ព្រោះតាហេតុអ្វីបានជាអនន្តៈសេដ្ឋីនៅជាមួយមេត្តាមេត្តាសូមទានគេមិនបានទាល់តែឲ្យអនន្តៈសេដ្ឋីបែកចេញទៅសូមទានបានណាចម្រើនពរក្នុងនឹងលោកបញ្ជាក់ថាដោយអំណាចអកុសលវិបាកផលដ៏ឆ្អិនរបស់អកុសលកម្មបណ្ដាលមកអញ្ចឹងចម្រើនពរបណ្ដាលមកអត់ឲ្យគេអាណិតអត់ឲ្យគេស្រឡាញ់ធ្វើឲ្យរងទុក្ខលំបាក
កំសត់ក្រីក្រអត់ឃ្លានអីយ៉ាងណាយ៉ាងណាគឺដោយសារអកុសលវិបាកដោយសារផលដ៏ឆ្អិនរបស់អកុសលកម្មដែលអនន្តសិទ្ធិបានធ្វើមកចម្រើនពរអត់មានរឿងអីក្រៅពីផលរបស់បាបទេណាញាតិញោមញាតិញោមប្រកបមុខរបរទទួលទានធ្វើការរកស៊ីទៅបានចំណេញបានខាតជួបគ្រោះថ្នាក់អីយ៉ាងណាយ៉ាងណាគឺជាផលរបស់កម្មដែលបានរៀបចំចាត់ចែងមកទាំងអស់ចម្រើនពរកម្មំសតេវិភាចតេកម្មនឹងបែងចែករៀបចំសត្វឲ្យប្រណិតឲ្យថោកទាបឲ្យផ្សេងផ្លែកផ្លែកពីគ្នាណាចម្រើនពរយាទីសាំងវប្បតេពីជាងតាទីសាំងលក្ខតេផលាំងណាបុគ្គលសាព្រោះនៅក្របពូជបែបណារមែងទទួលផលផ្កាផ្លែបែបនោះណាចម្រើនពរហ្នឹងហើយសូមអនុមោទនីញាតិញោមស្ដាប់បានយល់ចូលចិត្តទាំងអស់គ្នាឥឡូវអាត្មាភាពសូមបញ្ចប់ព្រះធម៌ប៉ុណ្ណឹងចុះណាដល់ម៉ោងហើយឥឡូវចេះទៅបច្ច័យបូជាព្រះធម៌បំរុងតែនឹងវេប្រគេនបវារណាបច្ច័យ4តដែរណាពរអាត្មាភាពសូមចូលបុណ្យឲ្យហើយទៅណាលោកអ្នកម្ចាស់ដើមបុណ្យទាំងអស់គ្នាមិនដឹងជាបានប៉ុណ្ណាទេអាត្មាភាពគិតតាំងពីវត្តមកថាមកសំដែងហ្នឹងគឺមានព្រះធម៌ជាធម្មទានផងហើយបច្ច័យដែលញាតិញោមពុទ្ធបរិស័ទបានបូជាព្រះធម៌ប៉ុណ្ណាប៉ុណ្ណាគឺសូមចូលទៅក្នុងពិធីបុណ្យនឹងទាំងអស់ញាតិញោមណាសូមទុកដាក់នៅក្នុងពិធីបុណ្យនឹងទាំងអស់ដើម្បីញាតិញោមពុទ្ធបរិស័ទចាត់ចែងនៅក្នុងកិច្ចការបុណ្យកុសលនឹងចុះហើយញាតិញោមពុទ្ធបរិស័ទទាំងអស់សូមតាំងចិត្តឲ្យបានថ្លាស្អាតដើម្បីទទួលត្រេកអរទទួលអនុមោទនាយកបុណ្យកុសលឲ្យបានច្រើនទាំងអស់គ្នាញាតិញោមណាសូមអនុមោទនាពុទ្ធបរិស័ទនិងបងប្អូនរួមជាតិទើបបានស្ដាប់កម្មវិធីធម្មទេសនាដែលបានទទួលការជួយឧបត្ថម្ភដ៏ថ្លៃថ្លាពីសំណាក់លោកអ្នកសប្បុរសដែលមានចិត្តបុណ្យជាច្រើនរូបសូមមេត្តារង់ចាំស្ដាប់កម្មវិធីនេះនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលដោយមេត្រីសូមអរព្រះគុណនិងសូមអរគុណ។